តោះមកមើលសកម្មភាពពេញមួយថ្ងៃជាមួយខ្ញុំតាំងពីកន្លែងការងារនិងទៅក្រៅជាមួយនឹងម៉ាក់ក្នុងថ្ងៃ14កុម្ភៈហ្នឹងចង់ដឹងថាខ្ញុំធ្វើអីមកមកមើលទាំងអស់គ្នាOK អញ្ចឹងពេលការ៉ាប់ពេលផឹកហ្នឹងគឺខ្ញុំមកលាបជាមួយនឹង sunscreen ហើយថែម blush ហើយនឹង cream តិចតួចតែចង់អួត skin ខ្លួនឯងដែរ get up មកគឺថា smooth សាហាវ glow ចាំងចាំងចឹងហ្មងឃើញផ្នែកហើមហើមអញ្ចឹងតែគេអត់គ្រប់ទេអ្នកនរគ្នាប៉ុន្តែព្យាយាម try ធ្វើ video vlog comeback មកវិញឲ្យបានដោយសារតែភាពខ្ជិលត្រូវតែទម្លាក់ចោលអញ្ចឹងត្រូវតែខំធ្វើអីដែលខ្លួនឯងចង់ធ្វើឡើងវិញតទៅខ្ញុំរៀបចំខ្លួន ready ហើយក៏ខ្ញុំបានធ្វើដំណើរទៅកន្លែងការងារដោយសារថ្ងៃហ្នឹង boyfriend ខ្ញុំមកយកអត់តនេះអញ្ចឹងខ្ញុំត្រូវធ្វើដំណើរថ្មើរជើងទៅទៅដល់កន្លែងការងារហ្នឹងក៏ខ្ញុំព្យាយាមរៀបចំអីវ៉ាន់ដែលខ្ញុំត្រូវថតធ្វើអីតាំងផឹកឲ្យហើយមកព្រោះដោយសារសមមិញគឺថតអត់តអ្នកនរគ្នា cannot យកបែរតែមុនរៀបចំកាត់វីដេអូរៀបចំថតអីហ្នឹងត្រូវការរៀបចំខ្លួនម្ដងទៀតដើម្បីឲ្យមានភាពរៀបរយតែយើងអត់ស្អាតយើងក៏ពិបាកទទួលយកខ្លួនឯងដែរអញ្ចឹងគ្មានណាគេជាងខ្លួនឯងត្រូវតែស្អាតគ្រប់ពេលនិយាយលេងហ្នឹងណាចង្ការពេលខ្លះទៅធ្វើការថងលាបក្រែមក៏មានដែរគ្មានទេតើបានរៀបចំថតអីផងប្រាដល់យកតែឲ្យហ្មងដោយសារខ្ញុំចូលចិត្តញ៉ាំតែពេលផឹកអញ្ចឹងគាត់ទិញតែគាត់ឆ្មាមកគឺបានដល់ខ្ញុំហីហើយបន្ទាប់មកក៏ខ្ញុំរៀបចំតទៀតអ្នកនរគ្នាមើល script ខ្ញុំបើកភ្លើងបើកអីថតអញ្ចឹងណាដើម្បីកាត់វីដេអូហើយពេលដែលខ្ញុំរៀបចំថតអី ready អីបានមួយចំនួនមកគឺ team work ខ្ញុំបានមកដល់ដូចគ្នានិយាយទៅលក្ខណៈថាអាចារ្យនេះគេរាប់មកមុខនៅតែ set ឡើយអញ្ចឹងណា មិនទាន់បានបានផង boyfriend ខ្ញុំ call ឲ្យទៅយកអីញ៉ាំពេលផឹកឯងគឺអត់ទាន់បានញ៉ាំអីទេទៅហួរផឹកហ្មងបើអត់បានជូនមកទេក៏ត្រូវទិញអីយកមកឲ្យញ៉ាំដែរឃើញតែអញ្ចឹងតិចតិចណាប៉ុន្តែ boyfriend ខ្ញុំខ្ជូតសាហាវអ្នកនរគ្នាទិញអីឲ្យញ៉ាំហួរផឹកហ្មងខ្លាចខ្ញុំអត់អញ្ចឹងណាធ្វើមិនទេពេលខ្លះមានអារម្មណ៍ថាសំណាងដែរអញ្ចឹងណាសុកសុកមានបរិសម្នាក់ដែលល្អបែបហ្នឹងទៅយកនំបញ្ចុកបែនហើយក៏ចូលទៅវិញរៀបចំញ៉ាំឲ្យហើយហើយទៅបញ្ញាប់ធ្វើការអីផ្សេងផ្សេងទៀតអញ្ចឹងណាតែនិយាយទៅខ្ញុំញ៉ាំអីក៏មានអារម្មណ៍ថាខ្លួនឯងញ៉ាំឆ្ងាញ់គ្រប់មុខដែរឡើយ មកម្នាក់បងប្រុសម្នាក់បងប្រុសនេះគឺជាបងខ្ញុំ ឃើញអញ្ចឹងតិចច្រឡំណាប្រាដល់ខ្ញុំឯងអ្នកនរគ្នា team work កូនពីរឯងបងប្រុសហ្នឹងឈ្មោះបងបណ្ណាលីញ៉ាំអីហើយបន្តិចមកគឺខ្ញុំអង្គុយ note តាក់ទងជាមួយ schedule របស់ខ្ញុំដែលត្រូវផុសត្រូវអីអញ្ចឹងទៅហើយក៏កាត់វីដេអូរបស់ខ្ញុំបន្ថែមដល់ថ្ងៃថងតិចចាប់ផ្ដើមឡើងទៅញ៉ាំបាយម្ដងទៀតហើយនិយាយទៅឲ្យទៅដល់ម៉ោងបាយគឺថាជួបភាពរីករាយចន្លោះពីម៉ោង12ដល់ម៉ោង1ហ្នឹងមកហើយនេះសិតតែ team work ខាងគឹមហួរខ្ញុំដែលខ្ញុំធ្វើតាក់ទងមួយនឹងក្រុងហើយនឹងបងបងផ្នែក design មួយគ្នា ខ្លាំងហ៎ចូលចិត្តអត់ ចូលចិត្ត មីឡើងធ្វើតែមុនហ្នឹង អូចាំមកឆ្ងាញ់ មកឃើញបាត់អត់ I'm kidding អ្នកនរគ្នាខ្ញុំអត់ចេះធំហូបអីទេគ្រាន់និយាយលេងឲ្យ team work ខ្ញុំសើចអញ្ចឹងណាដោយសាររៀបអង្គុយញ៉ាំបាត់គ្នាឥឡូវទៅមើលគ្នាម្នាក់ទៀតការពិតនៅអង្គុយធ្វើការហើយខ្ញុំក៏ចាប់ផ្ដើមអង្គុយញ៉ាំបាយហើយនិយាយលេងសើចជាមួយនឹង team work អីអញ្ចឹងទៅនិយាយទៅឲ្យតែម៉ោងបាយជជែកគ្នាបដាញ៉ាំបាយបដាស្បាយមកញ៉ាំបាយថ្ងៃត្រង់ហើយគឺខ្ញុំចុះទៅខំវិញហើយដោយសារថ្ងៃហ្នឹងហៀគាត់ចែកគឺជាមួយនឹងក្រូចំថ្ងៃ14កុម្ភៈហ្នឹងមកដោយសារតែការចែកហ្នឹងនៅមានភាពរអាក់រអួលគ្នាមកអត់ទាន់គ្រប់ទៅមុខទៅក្រោយក៏ទៅអង្គុយញ៉ាំស្វាយសិន បន្ទាប់ពីញ៉ាំស្វាយហើយយើងរត់ទៅមកវិញដើម្បីចាំទទួលកាដូអញ្ចឹងតែនិយាយមែនអ្នកនរគ្នាខ្ញុំធ្វើការនៅនឹង3ឆ្នាំមកអត់ដែលមានរឿងអីលក្ខណៈថា team work ស្រឡាញ់គ្នាបាននិយាយថាដោយសារតែពស់នៅក្បែរពស់ទើបធ្វើឲ្យការរស់នៅរបស់ពស់គឺមានក្តីសុខហើយដល់វគ្គទទួលកាដូហ្នឹងមុនទទួលហៀក៏និយាយដែរគាត់សប្បាយចិត្តដោយសារតែការងារពួកខ្ញុំសោះដៃសោះជើងគ្នាហើយអត់ដែលមានរឿងអីទេហើយនិយាយមែនអ្នកនរគ្នាខ្ញុំធ្វើហាងនៅហាងក្រូនេះយូរឆ្នាំមើងដែលថាខ្ញុំពួកខ្ញុំនិយាយអាក្រក់ពីគ្នាឬមួយក៏ថាចេះស្ដីឬមួយក៏ធ្វើអីឲ្យចាញ់ឈ្នះគ្នាគឺអត់ទេមានតែភាពថាខំទាំងអស់គ្នាអីអញ្ចឹងទៅហើយខ្ញុំសប្បាយចិត្តហើយក៏មានអារម្មណ៍ថាសំណាងដែរមួយនឹង team work របស់ខ្ញុំហើយជាមួយនឹងកន្លែងការងាររបស់ខ្ញុំ so ឥឡូវយើងមក unboxing អញ្ចឹងសម្រាប់កាដូដែលហៀឲ្យក្នុងហ្នឹងគឺមានទាំងប៉ាណាប់បាញ់សក់ពេលកក់សក់ហើយអញ្ចឹងណាហើយជាមួយនឹងប៉ាណាប់កម្ដៅកពេលដែលយើងរួយកអីអញ្ចឹងទៅហើយយើងក៏អរគុណហៀសម្រាប់កាដូអីអញ្ចឹងហើយមិនធំប៉ុណ្្នឹងឯងថ្ងៃហ្នឹងក៏បានអាំងប៉ាវពីមេ accounting របស់ខ្ញុំដែរសំខាន់ខ្ញុំអស់ស្នើទេអ្នកនរគ្នា team work របស់ខ្ញុំហ្នឹងលាក់អាំងប៉ាវរបស់ខ្ញុំដល់ពេលអញ្ចឹងទៅចំពេលមេ account គាត់ចុះមកភ្លាមគឺហុចថែមឲ្យមួយទៀតអញ្ចឹងបានថាគ្រោះក្នុងលៀបតែម្ដងពេលដែលចេញពីធ្វើការភ្លាមគឺខ្ញុំនាំម៉ាក់ហើយជាមួយនឹងចែរបស់ខ្ញុំទៅ Walk Street ហើយ boyfriend ខ្ញុំក៏មកយកខ្ញុំដូចគ្នាប៉ុន្តែមុនទៅ Walk Street គឺទៅកោះពេជ្រដើម្បីញ៉ាំជាមួយនឹងស៊ុបខ្យងនៅកន្លែងអីគេលីងលីងអីហ្នឹងអត់ស្គាល់ច្បាស់ទេអ្នកនរគ្នាប៉ុន្តែអាសាទៅញ៉ាំនេះហ្នឹង អត់ទេ50% 50%ម្នាក់ ហើយ50 50ទៀតយើងសុំគេ discount យូរយូរនាំម៉ាក់មកញ៉ាំអីខៅម្ដងមានអារម្មណ៍សប្បាយចិត្តដែរអ្នកនរគ្នាព្រោះគាត់ដងចឹងទេម៉ាក់ថាគិតវែងដោយសារតែរហដងចាំថ្ងៃខ្ញុំរៀនហើយម៉ាក់ខ្ញុំធ្វើការដល់យប់យប់ដល់ពេលចឹងទៅពួកខ្ញុំអត់សូវបានមកញ៉ាំអីនៅក្រៅជុំគ្នា គួយអ្នកម៉ាក់គួយខ្លាំងម្ល៉េះហើយនេះថ្ងៃនេះ ម៉ាក់ខ្ញុំនិយាយបានកូនទៅសារតិចតួចនិយាយពេលគេអញខ្ញុំហើយគេមកញ៉ាំអីដែលគេចង់ញ៉ាំអញ្ចឹងណានិយាយទៅម៉ាក់ខ្ញុំក៏ចូលចិត្តញ៉ាំស៊ុបខ្យងហ្មងអ្នកនរគ្នាបានមកញ៉ាំអីផ្ទាល់ជុំគ្នាទេគាត់ត្រូវការ order តាម app Wow Now អីយកឲ្យគាត់ញ៉ាំមិនដែរ សាថាពលិសាតមាអាំងប៉ាវពីប្រម៉ៅ10000ណោះហើយ10,000 បន្ទាប់ពីនិយាយលេងអីមួយបងស្រីខ្ញុំហៅគឺអង្គុយញ៉ាំហើយនិយាយមកអ្នកនរគ្នាឆ្ងាញ់មែនតើនឹងស៊ុបខ្យងនៅនោះ Hello ម៉ែម៉ាក់ថ្ងៃនេះថ្ងៃ Valentine ក្តីស្រឡាញ់ម៉ាក់មានអីអងកូន តែកូនស្រឡាញ់លុយម៉ាក់ អ្នកនរគ្នាឃើញខ្ញុំអញ្ចឹងហ่ะបើខ្ញុំនៅមួយម៉ាក់វិញខ្ញុំញាស់ញាស់តតម៉ាក់ខ្ញុំសើចកាំងបដៅវិញហ្នឹងអត់និយាយលេងទេអ្នកនរគ្នាតន់យើងមានពេលអញ្ចឹងណាយើងត្រូវផ្ដល់ក្តីស្រឡាញ់ឲ្យម៉ាក់ប៉ារបស់យើងឲ្យបានច្រើនដូចខ្ញុំនេះគឺប៉ារបស់ខ្ញុំគាត់នៅស្រុកអញ្ចឹងទៅអត់សូវបានអត់ជួបម៉ាក់អីទេដោយសារម៉ាក់ជាប់ធ្វើការហើយប៉ាខ្ញុំគាត់ចិញ្ចឹមត្រីនៅខេត្តអញ្ចឹងណាអញ្ចឹងទៅតគាត់ដូរគ្នាចោះឡើងអីចឹងទៅOK បន្ទាប់ពីញ៉ាំអីហើយហ្នឹងគឺខ្ញុំនាំគ្នាដើរ walk street មួយម៉ាក់អីអញ្ចឹងណាមើលគេញ៉ាំអីហើយមើលអីទិញឬមួយក៏មិនទិញហើយក៏ទិញជាមួយនឹងចេកអាំងកញ្ចប់គេហ្នឹងដូចតែ5000ដែរប៉ុន្តែឆ្ងាញ់មែនតើអ៊ំអ៊ំគាត់លក់នៅម្ដុំនោះ ចេះតែដើរទៅធ្វើមកតែបងស្រីយើងអត់ boyfriend ចឹងណាចឹងចេះតែញាស់គាត់ឲ្យបានសុបាយចិត្តចឹងទៅមកដល់ walk street នេះគឺថាសបោអីមើលប្លែកប្លែកស្អីស្អាតប្រុសស្អាតគឺសបោខ្លាំងហ្មងណាហើយស្រាប់មានអីដើរសុកសុកហ្នឹងជួបឆ្មាម្ចាស់គេក៏ស្អាតហើយឆ្មាកាន់តែស្អាតដូចម្ចាស់ទៀតហើយខ្ញុំនិយាយមែនអ្នកនរគ្នា walk street ឥឡូវហ្នឹងគឺសបោស្អីស្អាតប្រុសស្អាតដើរច្រើនហ្មងណាហើយដើរមកហត់ដែរហ្នឹងទៅដល់ហើយទិញអីញ៉ាំតិចតួចដើរមើលគេមើលឯងហើយនំបាក់ដើរមកវិញដោយសារតែត្រូវមកផ្ទះខ្លាចយូរពេកហើយអ្នកនរគ្នាចៃដន្យទៀតណាពុកម៉ែរបស់ខ្ញុំគាត់លក់ drink នៅផ្លូវដើរហួសពីប្រៅបន្តិចហ្នឹងណាហើយឆ្លៀតចូលទិញក្រែមមកម៉ាក់ញ៉ាំសិនហើយបានគាត់ដើរទៅមុនខ្ញុំឥឡូវខ្ញុំមករកពុកម៉ាក់របស់ខ្ញុំនេះអ្នកនរគ្នាទីតាំងរបស់គាត់ហួសប្រៅបន្តិចគេអញ្ចឹងកុំភ្លេចមក support ពួកគាត់ផងពុកម៉ាក់ខ្ញុំវ៉ាន់ណានគាត់លក់ drink នៅនឹងឆ្ងាញ់របស់គាត់ហ្មងហើយវីដេអូរបស់ខ្ញុំសម្រាប់ថ្ងៃ14កុម្ភៈពីព្រឹកដល់ល្ងាចហ្នឹងគឺមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាbye bye, thank you.